បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន់ការតាមដាននៅព័ត៌មានរបស់សារព័ត៌មាន Brivel ឬក៏ពិភពពន្លឺដូចតទៅបាទប្រភពពីខេត្តបន្ទាយមានជ័យមានការខាត់ខ្លួននាយករងសាលាបឋមសិក្សាថ្មពួកជាប់ពាក់ព័ន្ធជាមួយនឹងករណីរំលោភក្មេងស្រីអាយុ12ឆ្នាំជាសិស្សថ្នាក់ទី6សម្រាប់បានដល់ទៅ13ដងជាថ្នូវនឹងការដាក់ពិន្ទុល្អចំណាត់ថ្នាក់ខ្ពស់រួមនឹងការលើកទឹកចិត្តចំនួន 90,000 រៀលដែលជាការខាត់ខ្លួនធ្វើឡើងនៅថ្ងៃទី24ខែឧសភាឆ្នាំ2024នៅអធិការដ្ឋាននគរបាលស្រុកថ្មពួកលោករស្នីតូឈឿនកំឈុនអធិការនគរបាលស្រុកថ្មពួកបានប្រាប់ថាពិតជាបានខាត់ខ្លួនជនសង្ស័យឈ្មោះមុនសុមិត្តភេទប្រុសវ័យ53ឆ្នាំជានាយករងនៃសាលាបឋមសិក្សាថ្មពួករស់នៅក្នុងភូមិអណ្ដងខ្លងឃុំកំរូស្រុកថ្មពួកដែលចោទប្រកាន់ពីបទរំលោភសិទ្ធិសន្តិវៈលើក្មេងស្រីរងគ្រោះអាយុ12ឆ្នាំជាសិស្សថ្នាក់ទី6លោកស្រីឧត្តមសនីត្រីឌីសុជាតស្នងការរងទទួលបន្ទុកការងារប្រឆាំងនឹងការជួញដូរមនុស្សនិងការអនីតិជននិងការពាណិជ្ជជនខេត្តបន្ទាយមានជ័យបានប្រាប់ថាក្រោយទទួលបានពាក្យបណ្ដឹងឈ្មោះទឹមញៀនភេទប្រុសអាយុ62ឆ្នាំដែលបានបណ្ដឹងឈ្មោះមុនសុមិត្តភេទប្រុសអាយុ53ឆ្នាំមុខរបរជានាយករងស្លាប់ថំសិក្សាថ្មពួករស់នៅភូមិអណ្ដងខ្លងឃុំកំរូស្រុកថ្មពួកពិបត្តិលងលោមចៅស្រីរបស់គាត់វ័យអាយុ12ឆ្នាំដែលរៀននៅថ្នាក់ទី6នៃសាលាបឋមសិក្សាថ្មពួកដែលឪពុកធ្វើការនៅឯប្រទេសថៃរស់នៅជាមួយនឹងលោកតានិងលោកយាយលោកស្រីបានបញ្ជាក់ថាការប្តឹងចោទប្រកាន់ពិបត្តិរំលោភសិទ្ធិសន្តិវៈបានសម្រេចដល់ទៅចំនួន13ដងដែលប្រព្រឹត្តទៅនៅអំឡុងខែមេសាឆ្នាំ2024រំលោភបាន6ដងនៅក្នុងអំឡុងខែឧសភាឆ្នាំ2024រំលោភបានចំនួន7ដងដែលទូរស័ព្ទណាត់ទៅរំលោភនៅក្នុងបណ្ណាល័យសាលាបឋមសិក្សាធម្មពួកដែលជាថ្នូវនឹងពិន្ទុល្អចំណាត់ថ្នាក់ខ្ពស់និងឲ្យលុយសរុប 90,000 រៀលថែមពីលើទៀតដើម្បីបិទបាំងនឹងការបបាយឃ្លីនេះលោកស្រីឧត្តមសនីត្រីឌីសុជាតបានបញ្ជាក់ទៀតថាក្រោយទទួលបានពាក្យបណ្ដឹងពីអាណាព្យាបាលជនរងគ្រោះកម្លាំងសមត្ថកិច្ចអធិការដ្ឋានស្រុកថ្មពួកបានឃាត់ខ្លួនជនសង្ស័យបញ្ជូនមកស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យដើម្បីអនុវត្តតាមនីតិវិធីបន្តទៀតក្នុងនោះខាងដើមបណ្ដឹងប្តឹងបានទាមទារសំណងជាទឹកចិត្តបាទទឹកប្រាក់ចំនួនបាទ 60,000 ដុល្លារនិងចាត់ការតាមនីតិវិធីច្បាប់ជាបន្តទៅទៀតបាទសូមអរគុណសម្រាប់ការតាមដានស្ដាប់នៃព័ត៌មានបាទសូមអរគុណច្រើនសូមជួយចែករំលែក Share Like ឬក៏ Comment ផងបាទសូមអរគុណ